បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទគណៈពេលនេះគឺយើងកំពុងស្ថិតនៅវត្តបទុមប្រជុំនាទីអូឈូកបាទកំពុងតែរៀបចំពិធីបិណ្ឌមួយដោះបាទធំបាទគឺហៅថាបិណ្ឌបញ្ចុះខណ្ឌសេមានៅរោងអបអរសិទ្ធិគាថ្មីអញ្ចឹងថ្ងៃនេះបាទយើងខ្ញុំបានមកដល់វត្តហើយដើម្បីទស្សនានៅទស្សនវិជ្ជាក៏ដូចជាមកកំសាន្តមកមើលទីធ្លាទីតាំងដើម្បីថតចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាមុននឹងកម្មវិធីបិណ្ឌចូលមកដល់បាទអញ្ចឹងទេសូមអញ្ជើញពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាបាទសូមអរគុណបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាទស្សនវិជ្ជាវត្តបទុមប្រជុំនាទីអូឈូកដែលកំពុងតែរៀបចំនៅកម្មវិធីបិណ្ឌបញ្ចុះខណ្ឌសេមានៅខែ2ខាងមុខនេះបាទអញ្ចឹងគណៈពេលនេះឃើញថាពុទ្ធបរិស័ទចំណុះជើងវត្តមមាញឹកមែនតើក្នុងការរៀបចំទីធ្លាទីកន្លែងសម្រាប់ធ្វើបិណ្ឌបាទអញ្ចឹងទេយើងមើលមានស្លាមានកត់មានកន្លែងខ្លះកំពុងតែលាបពណ៌កន្លែងខ្លះកំពុងតែឈូសឆាយបាទហើយថាហើយនេះគឺជាកន្លែងទីធ្លាផ្លូវចេញពីរោងបាយបាទផ្លូវចេញពីរោងបាយចូលមកកន្លែងនេះគឺព្រៃហើយខាងនេះគឺជាសួនមានអត្រាក់មានអីគ្រប់សពបែបយ៉ាងបាទអញ្ចឹងសូមរងចាំទស្សនាវីដេអូពេញទាំងអស់គ្នាបាទបាទតទស្សនានៅទស្សនវិជ្ជាវត្តអូឈូកជាបន្តបាទឃើញថាពុទ្ធបរិស័ទពិតជាមានញឹកមែនតើក្នុងការរៀបចំនៅទីធ្លាទីនេះបាទហើយក៏ផ្លូវចូលខ្លងទ្វារខ្លងទ្វារហើយខាងកើតខ្លងទ្វារគឺមានពលានមួយធំបាទហើយខាងលិចខ្លងទ្វារមានពលានមួយធំទៀតបាទហើយខាងនេះផ្លូវដើរចូលមហាសាលបាទផ្លូវដើរចូលមហាសាលហើយខាងនេះមានសាលារៀនទឹកសង់ថ្មីផងសាលារៀនចាស់ផងហើយខាងនេះសមណកតក៏ដូចជាសាលារៀនហើយខាងនោះសាលាកន្លែងសាងសង់មហាសាលបាទសង់មហាសាលហើយខាងមុខនោះកាត់បច្ចាតិកាហើយគឺនេះគឺជារោងអបអរសិទ្ធិគាបាទរោងអបអរសិទ្ធិគាថ្មីដែលជាងកំពុងតែនៅធ្វើមកមានញឹកដល់ហើយទេបាទគឺធ្វើគូគំនូបាទជាងធិនភ្នូសង្គ្រាមបាទហើយនេះពុទ្ធបរិស័ទមកចូលរួមមើលក៏ដូចជាទស្សនាឬក៏មកបំពេញជាកុសលវាសួយហើយបាទខាងនេះសាលារៀនថ្មីបាទគឺខាងការឧបត្ថម្ភរបស់សប្បុរសជននៅព្រៃនគរបាទហើយបានកសាងសាលារៀន2បន្ទប់3បន្ទប់ធំបាទសម្រាប់ប្រសង់ក៏ដូចជាពុទ្ធបរិស័ទសម្រាប់សិក្សារៀនសូត្រហើយខាងនេះខាងកើតប្រវិហារបាទនេះមែនបាទ